រាត្រីសួស្តីបាទអាត្មាសូមលំអរកាយជំរាបសួរពុកម៉ែបងប្អូនពីចម្ងាយគឺក្នុងរាត្រីនេះយើងប្លែកតិចហើយដាក់មកអញ្ចឹងបងប្អូនដឹងតែខ្មោចហើយហើយមានដូចជាស្លការីស្លអីតាពីតាពីផងណាបងអែមចំអាបច្រើនហើយកំពុងតែអ្នកណាលូកដៃហ្នឹងបងប្អូនមើលតែរូបភាពដឹងតែខ្មោចហ៎ប៉ុន្តែរូបភាពនេះគឺគេដាក់សែននៅតាមវត្តខ្លះនៅតាមជើងព្រៃខ្លះនៅតាមរូងភ្នំក៏មានដែរហើយខ្លះទៀតនៅតាមទួលប្រាសាទទីទួលដែលគេមានជំនឿទៅលើពពួកអរិយពពួកបងបត់ពពួកព្រាយពពួកមេមុតចឹងណាហើយរូបភាពនេះអធិស្ឋានទៅបងប្អូនដោយសារជាកំណត់ផ្ទាល់ទេបាទតាមពិតទៅនៅក្នុង AI មានប៉ុន្តែអេមិន AI មានទេអធិស្ឋានគឺ Google រូបភាពនៅក្នុង Google មានច្រើនបាទខ្ញុំ search មើលគ្រាន់តែខ្ញុំយកមកអត់កើតដោយសាររូបភាពខ្លះគឺអត់អំណោយផលទេយើងយកមកដាក់ឲ្យមើលអញ្ចឹងទៅវាជាប់ copyright ខូច channel យើងបដ ாய் អញ្ចឹងអញ្ចឹងខ្ញុំគ្រាន់តែយករូបភាពចេះមកហើយខ្ញុំនិយាយអត្ថន័យផ្សេងទៅពុកម៉ែបងប្អូនលោកយល់លោកយល់ណាព្រោះសំណែនសែននេះមិនថា25ខេត្តក្រុងយើងការសែនស្តៀងស្តៀងគ្នាបងប្អូនហើយគ្រាន់ថាការសែននេះវាមិនដូចគ្នាទេព្រោះមានខ្លះគេសែនបាយសបាយក្រហមប្រហុកដុតបាយដំណើបឬក៏មន់ឆ្កាងទៅតាមភូមិភាគតាមតំបន់បាទនៅខាងកំពង់សោមគេចូលចិត្តណាស់រឿងមន់ឆ្កាងបាយដំណើបប្រហុកដុតគេមិនសូវនិយមបាយសបាយក្រហមទេខាងនោះហើយបើនៅខាងកពតក៏គេនិយមឈើឆ្កាងគឺតាក់ទងនឹងមន់ឆ្កាងហ្នឹងឯងគេថ្វាយអរិយថ្វាយពពួកមេមុតថ្វាយពពួកបងបត់ភាកច្រើនទទួលទានអញ្ចឹងហើយបើសែនអ្នកតាភាកច្រើនជ្រូកខ្វៃមានមន់មានទាខ្វៃអញ្ចឹងទៅហើយការសែនជ្រូកខ្វៃនោះមិនសូវបានដល់ដៃពួកយើងទេភាកច្រើនគឺអ្នកនៅក្នុងគេសុំហ្នឹងសែនមានក្រុមដើមច័ន្ទគិរីច័ន្ទអីណាបាទក្រៅពីជ្រូកខ្វៃអត់ដែរសុំទេបាទជ្រូកខ្វៃមន់ទាខ្វៃអីនោះគឺសុំហើយបងឆ្ងាញ់បងប្អូនឆ្ងាញ់អស់តែធុកយកមកផ្ទះរៀងខ្លួនណាតែបាទអាចក់អាចែមនៅលើស្លឹកចេកឬក៏នៅលើកតងអីមិនដែលយកមកទេព្រោះអាហ្នឹងវាមើលទៅវាមិនតំណងហូបអាហ្នឹងបាទឆ្កែចុងក្រោយឆ្កែឆ្មាអ្នកស៊ីអញ្ចឹងសំណែនសែនហ្នឹងបងប្អូនដឹងហើយគឺសែនខុសៗគ្នារបៀបរបបណាបើអ្នកតាមរូងភ្នំដូចខាងស្រុកលើអីហ្នឹងគេសែនអត់ចោលទេអាបាយតំណើបមូលមូលគេមិនធ្វើដូចយើងទេគេដាក់ល្ងខ្មៅល្ងសអញ្ចឹងទៅហើយគេដោតទុងហើយទុងបងប្អូនដឹងហើយមានខ្លះគេប្រើទុងសខ្លះគេប្រើទុងក្រហមខ្លះគេប្រើទុងបៃតងអាហ្នឹងទុងអាហារខ្មោចណាអញ្ចឹងដែលខ្ញុំដាក់ថាអាហារខ្មោចនេះដោយសារវាមានរឿងវាមានរឿងតាក់ទិនជាមួយនឹងកូនសិស្សលោកនៅវត្តអាទ្វាដែលតែងតែធ្វើពិធីប្រារព្ធនៅក្នុងឆ្នាំម្ដងម្ដងដូចជានៅភ្នំក្រោមដែរប្រាសាទភ្នំក្រោមយើងណាឲ្យតែមួយឆ្នាំគឺបច្ចុប្បន្នអរិយម្ដងហើយហើយបច្ចុប្បន្នអរិយក៏ត្រូវមានរោងមួយហើយដូនតាខ្មែរយើងនេះគាត់ចូលចិត្តអីគឺគាត់ចូលចិត្តមានសំណែនសែនណាមានសំណែនសែនមួយចំនួនទៅលើភ្លេងបុរាណខ្មែរហោមរោងណាហើយនឹងអ្នកដែលស្នងរូបយកមករំយកមកអីលេងនៅក្នុងកន្លែងដែលបច្ចុប្បន្នអរិយហ្នឹងទៅអញ្ចឹងពេលដែលលេងណាគេត្រូវមានមួយថាសគេត្រូវមានមួយថាសហ្នឹងវាមានបាយសបាយក្រហមបង្អែមចំអាបសពសារពើទាំងអស់មួយថាសហ្នឹងគឺគេច្រើនដាក់នៅតាមទួលប្រាសាទឬក៏គេដាក់នៅតាមព្រៃអាហ្នឹងគឺគេសែនឲ្យពពួកខ្មោចព្រៃទេពពួកខ្មោចអាណាថាពពួកអីកុំឲ្យកុំឲ្យមកអញេអញ៉ៃនៅក្នុងវងភ្លេងគេណាតែពួកអត់ឃ្លានអត់អីហ្នឹងគេឲ្យស៊ីអញ្ចឹងទេអាហ្នឹងអត់ដឹងបងប្អូនការសែនសែនហ្នឹងមិនមែនស្រួលទេណាយើងអត់យល់ន័យគេសែនគេបជេចោលគេហៅណាពពួកអរិយខ្មោចដែលអត់មានសាច់ញាតិក្តីពពួកអាណាថាក្តីហ្នឹងពពួកភូតពពួកមេមុតពពួកអីអីសពសារពើដែលខ្វះមហូបអាហារអីនេះគេដាក់សែនគេធ្វើបុណ្យឲ្យអញ្ចឹងហើយគេឲ្យពពួកហ្នឹងទៅស៊ីទៅសោយសុកនោះតាមព្រៃតាមភ្នំនោះឲ្យស៊ីឲ្យឆ្ងាយណាកុំឲ្យមកបៀតកន្លែងរោងកន្លែងគេឃុំរោងឲ្យរក្សាសុខសប្បាយអញ្ចឹងទៅអញ្ចឹងហើយរឿងនេះវារឿងពិតបងប្អូនរឿងពិតគ្រាន់តែការនិយាយរបស់ខ្ញុំនេះមិនដឹងថាពុកម៉ែបងប្អូនលោកជឿមិនជឿយ៉ាងណាអាហ្នឹងពុកម៉ែបងប្អូនយកទៅពិចារណាខ្លួនឯងរឿងនេះវាមិនមែនទើបតែមានឥឡូវទេវាមានរាប់រយឆ្នាំទៅហើយ។ តាំងពីយើងមិនតាន់កើតទៀតនោះរឿងនេះណាអារឿងសំណែនសែនហ្នឹងហើយដោយខ្ញុំនិយាយនេះគឺផុសតាងជាក់លាក់មួយដោយសារសិស្សលោកមួយសិស្សលោកគាត់នៅវត្តកែប្រាសាទភ្នំក្រោមយើងខេត្តសៀមរាបណាហើយនឹងសិស្សលោកមួយទៀតនៅវត្តអាទ្វាគាត់និយាយមកស្តៀងគ្នាហើយការដែលខ្ញុំសួរនាំហើយការដែលគាត់ប្រាប់ខ្ញុំនោះវាត្រូវនឹងរឿងដែលខ្ញុំនិយាយហ្នឹងព្រោះការដែលបច្ចនរៈនៅនឹងជើងភ្នំនោះត្រូវបានគ្រូមកគេយកសំណែនសែនមកដាក់នៅកន្លែងទួលប្រាសាទហើយដោយសារកាលនោះសិស្សលោកគាត់ថាគាត់មិនដែលទទួលទានទេប៉ុន្តែលើកនេះវាទ្រាំអត់បានទ្រាំមិនបាននឹងអាសម្លឆាប់ឆាយអាសម្លដែលឆ្ងាញ់ដែលខ្លួនចូលចិត្តហ្នឹងគឺដោយសារមានស្បែកជ្រូកវារឿងច្រើនដែរហើយមានមាន់មានជើងមាន់មានទាខ្វៃមានជ្រូកខ្វៃគេឆាប់ឆាយចូលទៅក្នុងហ្នឹងមួយចានគោមបើថាដាក់កតងទៅមិនសូវអីហ្មងមិនសូវឃ្លានទេពេលដាក់អាចារ្យគោមមកល្មមហើយបាយសទៀតល្មមមកហើយនៅក្នុងថាសហ្នឹងវាមានតាំងគេហៅថាបង្អែមចំអាបមាននំសមជ្រូកពាក់កដាលមកហើយនំសមចេកមួយមកហើយនំបត់ចឹងទៅហើយទឹកមួយកែវចឹងទៅមានទឹកក្រូចទឹកអីទៅសិស្សលោកដើរទៅដើរមកដើរទៅដើរមកណាមួយមើលតំណងផងតំណងផងណាហើយមិនដឹងអាអ្នកសែនក៏ដាក់មិនគាត់បានជាគាត់មិនដាក់ស្លឹកចេកស្លឹកអីទៅកតងកតងគាត់ទ្រាំមិនបានគាត់ក៏ចូលទៅហូបទៅវាឆ្ងាញ់ពេកវាតំណងពេកហ្នឹងណាខ្ជិលដាក់ទាំងចាននឹងបដោយទៅណាធូកមិនតាន់អស់ស្រួលបួលផងគាត់ថាមិនគួរឲ្យជឿដែរដោយសារពេលដែលគាត់ហូបទៅដើមឡើយវាដូចជាអត់អីទេវាដូចជាឆ្ងាញ់ដែរអញ្ចឹងវាទៅទីដដើមពួកអរិយពួកខ្មោចពួកព្រីនឹងស៊ីដដើមពួកមេមុតហ្នឹងព្រោះអីសំណែនសែនគេសែនអីពពួកហ្នឹងហើយពពួកនោះតើកាលណាវាបានស៊ីម្ដងម្ដងវាឃ្លានណាស់ពួកនោះវាអត់ដែលមានអីស៊ីទេពពួកមេមុតពពួកអរិយនៅតាមព្រៃភ្នំនេះវាកម្របានស៊ីណាស់អញ្ចឹងបើកាលណាសត្វលោកណាដើរក្បែរវាវាច្រើនតែបង្ហាញខ្លួនវាបង្លាចដោយសារវាឃ្លានណាដោយសារវាឃ្លានខ្លាំងអញ្ចឹងបាននៃចាស់ចាស់ពីដើមគេចូលចិត្តសែនឲ្យឆ្ងាយឆ្ងាយពីដៃក្មេងកុំឲ្យក្មេងទៅស៊ីកុំឲ្យក្មេងទៅបៀតព្រោះឲ្យពួកនេះវាឃ្លានអាក្រក់ណាស់យើងមើលពួកនឹងអត់ឃើញទេពួកនេះមានតែវិញ្ញាណទេវាមានតែគេហៅថាបើយើងមានរូបខណ្ឌវេទនាសញ្ញាសង្ខារវិញ្ញាណណាយើងគេហៅថាយើងមានខណ្ឌ5តែពួកនោះមានតែ4ទេណាមានតែវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងហើយគឺសោយសុកសោយទុកដូចយើងអញ្ចឹងគាត់ថាយើងមើលអត់ឃើញពួកហ្នឹងហើយអញ្ចឹងកូនសិស្សលោកក៏ដាក់មួយឆ្អែតទៅដាក់មួយឆ្អែតទៅវាស្មើនឹងដដើមផុនគេស៊ីណាមានណាបងប្អូនហើយអានេះជារឿងពិតដែលស្ដាប់ទៅគាត់និយាយផ្ទាល់គាត់ថានៅពេលដែលគាត់ហូបឆ្អែតទៅដាក់ចុងក្រោយនំបត់ដាក់នំបត់មួយផឹកទឹកមិនទាន់បានមួយកែវផងស្រាប់តែឃើញពពួកវិញ្ញាណទាំងអស់ហ្នឹងគឺឈរបើកភ្នែកដាក់ហ្មងលៀនភ្នែកហ្មងគេអត់បានស៊ីផងស៊ីតែកូនសិស្សលោកគឺថាកូនសិស្សលោកប្រលប់ហើយហេតុការណ៍វាកើតឡើងប្រហែលជាម៉ោង6កន្លះម៉ោង7រៀងប្រលប់ណាពេលដែលស៊ីអស់ទៅចាប់ផ្ដើមធំក្លិនស្អុយទៅមកស្អុយដោយកលងខ្មៅចឹងហើយហើយចិត្តតែប្រឹងហិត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 ហ្នឹងឲ្យវាដឹងថាក្លិនមកពីណាតែពិតការប្រឹងហិតហ្នឹងគឺក្លិនហ្នឹងនៅជុំវិញខ្លួនហ្នឹងគឺពពួកហ្នឹងឯងគឺវាធ្វើឲ្យធំក្លិនដើម្បីបន្លែកយើងចេញបើយកព្រមចេញដល់ទៅពេលចិត្តតែពើតស៊ីពើតស៊ីយកឆ្អែតទៅក៏នឹកឃើញពិចារណានៅឃើញពិចារណាហ្នឹងវាឃើញទៅហើយគឺបង្ហាញខ្លួនឲ្យយើងឃើញហ្មងគាត់ថាបើកភ្នែកលៀនលៀនលៀនដាដាក់ហ្មងដាក់ហ្មងនៅតាមជើងប្រាសាទហ្នឹងស្រាប់តែសិស្សលោកហ្នឹងឃើញហេតុការណ៍បែបហ្នឹងក៏រត់ចុះមកហ្មងរត់ចុះមកតាមកម្មចដើបងប្អូនហើយគឺគាត់តាក់ជើងមិនគាត់ធ្លាក់មកបោកនឹងឯងបាក់ថ្មិញអស់នឹង4ថ្មិញគាត់ភ័យពេកគាត់រត់ទៅរកលោកជួយនៅពេលដែលលោកដឹងដំណើររឿងលោកក៏សួរនាំទៅក៏ថាឃើញខ្មោចឃើញខ្មោចលៀនដាដាក់ឃើញខ្មោចប្រុសខ្មោចស្រីលៀនភ្នែក ហើយក្លិននឹងស្អុយនៅជុំវិញកន្លែងសំណែនហ្នឹងហើយលោកសួរថាទៅណាគាត់សួរឈ្មោះរ៉ាហ្នឹងណាកូនសិស្សរ៉ាទៅណាថាងកណាទៅឃ្លានពេកទៅស៊ីអាសំណែនដែលគេសែនហ្នឹងអាគេសែននៅកន្លែងទួលកន្លែងទួលដីមួយហ្នឹងដោយសារឃើញសឡឆាប់ឆាយដូចមានសាច់ជ្រូកខ្វៃផងមានទាខ្វៃផងណាមានជើងមន់ជើងអីតំណងមានស្បែកជ្រូកខ្ជិកជ្រូកតំណងដែរក៏បាយមួយចានអីល្មមអញ្ចឹងទៅហើយទឹកមួយកែវទៀតទៅល្មមណាតឹងពោះងាងលោកពិចារណាមើលទៅថាអូអាហ្នឹងវាអញ្ចឹងហ่ะក៏បច្ចេកបច្ចេអីចោលទៅគាត់ថាយប់ឡើងអត់បានដេកទេអត់បានដេកពួកហ្នឹងវាមករហ្មងវាមកររឿងមកររឿងមករដល់កត់លោកគឺថាកូនសិស្សលោកឈ្មោះរ៉ាហ្នឹងគឺមកយប់ទល់ភ្លឺអត់បានដេកដោយសារពួកបញ្ញាទាំងអស់នេះដែលអាហារខ្មោចនេះគឺវាសុំឲ្យសងវិញណាបានជាលោកព្រមពិតថាសងលោកថាស្អែកចាំអាត្មារៀបចំមួយទៀតសងដាក់នៅកន្លែងដដែលហ្នឹងដាក់នៅកន្លែងដដែលចិត្តភ្លឺបានស្ងាត់ទៅវិញឆ្កែឈប់លូទៅអញ្ចឹងឆ្កែវត្តឈប់លូហើយលោកក៏សួរទៅកូនសិស្សថាមិនដែរយប់នេះថាអូយកសពអាក្រក់ណាស់ពួកនេះមករធ្វើបាបអត់ឲ្យដេកលក់ទេលោកថាហ្នឹងហើយយើងទៅយកសណែនគេស៊ីណាឥឡូវស្អែកនេះប្រាប់ដូនជីនឹងឲ្យរៀបមានម្ហូបអីខ្លះរៀបសងគេវិញអញ្ចឹងទៅក៏ស្អែកឡើងលោកក៏ទទួលពិតហ្នឹងក៏ប្រាប់ទៅដូនជីនឹងឲ្យរៀបចំសំណែនសែននៅពេលល្ងាចអត់សែននៅពេលព្រឹកពេលថ្ងៃទេគឺសែនពេលណាដែលគេយើងសែនឲ្យគេហ្នឹងអញ្ចឹងយើងសែនសងគេវិញមានអីខ្លះមានស្អីស្អីនឹងសពសារពើដូចខ្ញុំនិយាយខាងលើអញ្ចឹងក៏ឲ្យកូនសិស្សដើរទិញសមចេកទិញនំបត់នំអីនឹងមកដាក់សែនឲ្យត្រឹមត្រូវឲ្យគេវិញហើយក៏បាត់ទៅវិញទៅតែលើកនេះដាក់កតងដាក់កតងមានចេកមានអីបាត់ត្រឹមត្រូវអញ្ចឹងអត់មានអាណាទៅស៊ីក្រៅពីឆ្កែទេបងប្អូនអានេះជារឿងពិតណាបងប្អូនរឿងពិតអញ្ចឹងហើយបានជាចាស់ចាស់ជំនាន់ដើមពេលដែលគាត់សែនគាត់មិនដែលដាក់ចានទេគាត់ដាក់ពេឆ្កែអាពេបត់អាចេកអីធៀងធៀងចេកនេះគាត់បត់ជា4មកហើយគាត់ដាក់ចេកបន្តិចទៅអីបន្តិចទៅមើលទៅវាមិនតំណងហូបណាយើងក៏ដើរជិះទៅយើងក៏ដើរជិះទៅយើងមិនគួរឲ្យទទួលទានទេយើងក៏ខ្ពើមរអើមក៏ដើរជិះទៅតាមពិតយើងដើរតែក្បែរហ្នឹងណាពពួកហ្នឹងគេមើលឃើញគឺគេខ្លាចយើងដដើមណាគេគិតថាជាអាហារល្អប៉ុនគេហ่ะប៉ុន្តែយើងមើលទៅវាមិនគួរកប់ឡើយណាអញ្ចឹងហើយបានជាបងប្អូនឃើញចាស់ចាស់គេសែនគេមិនដែលសែនដាក់ចានគោមចានអីទេគេមិនដែលដាក់បាយដាក់អីទេមិនដែលដាក់បាយសមួយចានអីឲ្យយើងឃើញអីតំណងហូបដែរវាគួរឲ្យឃ្លានដែរណាអញ្ចឹងបានជាគេមិនឲ្យយើងសែនអញ្ចឹងគេឲ្យយើងដាក់កតងដាក់ចេកដាក់អីអីទៅវាមើលទៅវារខេរខាទៅយើងក៏មិនទទួលទានដែរយើងថាហ្នឹងជាអាហារខ្មោចដល់ពេលយើងដាក់ចានល្អល្អវាជាអាហារមនុស្សមនុស្សអាចហូបបានណាដកតែធុកបោះចោលទៅហូបបានណាអញ្ចឹងបានជារឿងនេះវារឿងពិតបានថានៅតែមានជំនឿដដែលនៅតែមានជំនឿដដែលទេគឺតាក់ទិននឹងរឿងហ្នឹងអញ្ចឹងបានថាពេលដែលពុកម៉ែបងប្អូនកូនក្មួយអីហ្នឹងដើរតាមរបងវត្តរបងអីដែលឃើញមានសំណែនសែនកខេតអខៈហ្នឹងគឺមិនគប្បីមិនគប្បីលូកជើងលេងឬក៏យកបោះចោលកវែងកវត្តអីហ្នឹងគឺមិនគប្បីធ្វើទេដោយសារពពួកនេះវាខ្លាចគេដដើមតែកាលណាយើងរិស័យទៀតវាចូលក្រឹបហ្មងជួនកាលវាយល់លេះយើងក៏អត់ទាត់លេងធ្វើឲ្យហើមពងក្តោហើមអីទៅណាហើមមុខហើមមាត់ទៅពិបាកសងវាវិញទៀតអញ្ចឹងបានថាអានេះរឿងអបិយជំនឿទេបងប្អូនរឿងអបិយជំនឿទេហើយការចូលរួមដូចជាមានតែប៉ុណ្្នឹងទេមិនជាច្រើនទេគ្រាន់ថាអាហារខ្មោចនេះនៅក្នុងរាត្រីនេះគឺខ្ញុំចង់និយាយអំពីប្រាសាទភ្នំក្រោមខេត្តសៀមរាបទេ